បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទចាស់ក្តាប់និងអាគុចហើយនិងអាប៉េបាទមកហូបសាច់ជ្រូកពងទាំងអស់គ្នាមកបានបកគេทุกการเต็มมาเชิญจะเป็นปองให้สามังติ๊กลองอมวิสวัสดิ์อ่ะអរបងបងបានចង់ថាវីដេអូនេះមានប៉ុណ្ណឹងពុកម៉ែបងប្អូនទាំងអស់គ្នាចាំជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ